ជំរាបសួរសូមស្វាគមន៍មកកាន់ Coaching Minutes with Piseth Kham បាទខ្ញុំបាទ Piseth ស្ថាបនិករបស់ PM Leadership ខ្ញុំនឹងធ្វើវីដេអូដ៏ខ្លីដែលខ្ញុំនឹងផ្ដល់នៅ concept នៅក្នុងការធ្វើ live coaching សម្រាប់អស់លោកស្រីដែលទស្សនានៅក្នុងខ្សែវីដេអូនេះហើយអ្វីដែលសំខាន់គឺខ្ញុំចង់ផ្ដល់នៅទស្សនៈក៏ដូចជាសកម្មភាពមួយចំនួនដែលអស់លោកស្រីអាចយកទៅអនុវត្តដើម្បីធ្វើឲ្យជីវិតរបស់អស់លោកស្រីមានការល្អប្រសើរតាមរយៈការធ្វើនៅអ្វីដែលថ្មីឬក៏ធ្វើនៅអ្វីដែលអស់លោកស្រីធ្លាប់ធ្វើកន្លងមកប៉ុន្តែធ្វើនៅក្នុងន័យមួយដែលយើងចាប់ផ្ដើមទទួលដឹងទទួលអារម្មណ៍នៅការស្វែងយល់នៅអត្តន័យនៃសកម្មភាពដែលយើងកំពុងតែធ្វើបាទហើយនៅក្នុងថ្ងៃនេះផងដែរអ្វីដែលខ្ញុំចង់ផ្ដោតសំខាន់គឺចង់លើកយកអំពីតកតងជាមួយក្តីសុបិនរបស់យើងបាទមនុស្សម្នាក់ម្នាក់តែងតែមានក្តីសុបិនបាទអ្នកណាក៏មានក្តីសុបិនមានវត្ថុបំណងនៅក្នុងជីវិតរបស់យើងនៅពេលដែលមនុស្សមានវត្ថុបំណងមានក្តីសុបិនធ្វើឲ្យមនុស្សធ្វើឲ្យអស់លោកស្រីមានកម្លាំងជំរុញនៅក្នុងការបន្តធ្វើសកម្មភាពនៅក្នុងការអនុវត្តអ្វីមួយដែលថ្មីដើម្បីសម្រេចបាននៅអត្ថប្រយោជន៍សម្រាប់អ្នកដទៃក៏ដូចជាសម្រាប់តខ្លួននៅពេលដែលយើងមិនមានក្តីសុបិននៅពេលដែលយើងមិនមានវត្ថុបំណងនៅក្នុងជីវិតពេលខ្លះមនុស្សប្រៀបបានដូចជាមិនមានអ្វីមួយដែលនឹងជំរុញដើម្បីឲ្យគាត់ធ្វើសកម្មភាពដើម្បីឲ្យគាត់អនុវត្តនៅកិច្ចការដែលគាត់ត្រូវធ្វើបាទដូច្នេះហើយបានជានៅក្នុងខ្សែវីដេអូនេះខ្ញុំចង់លើកយកនៅសំណួរមួយចំនួនថាតើអស់លោកស្រីធ្លាប់បាទពិសេសនៅពេលដែលយើងនៅក្មេងយើងធ្លាប់ឪពុកម្ដាយបាទចាស់ទុំបងប្អូនយើងគាត់សួរយើងថាតើពេលធំឡើងយើងចង់ធ្វើអ្វីបាទតើធំឡើងយើងចង់ធ្វើអីគេយើងចង់មានមុខតំណែងអ្វីយើងចង់ធ្វើអ្វីបាទអញ្ចឹងអស់លោកស្រីអាចគិតថាតើធ្លាប់មានឪពុកម្ដាយបងប្អូនឬក៏មិត្តភក្តិបាទនៅពេលដែលយើងនៅក្មេងគាត់សួរអញ្ចឹងតើអស់លោកស្រីបានឆ្លើយប្រាប់គាត់នៅក្តីសុបិនរបស់អស់លោកស្រីយ៉ាងម៉េចខ្លះបាទអស់លោកស្រីអាចកត់ត្រានៅអ្វីដែលអស់លោកស្រីបាននិយាយកាលពីនៅក្មេងដោយសារអ្វីដែលយើងបាននិយាយអ្វីដែលយើងបានបង្ហាញប្រាប់មនុស្សទូទៅប្រាប់ពិភពលោកវាគឺជា aspiration វាគឺជាកត្តាជំរុញមួយដែលធ្វើឲ្យយើងធ្វើអ្វីដែលយើងកំពុងតែធ្វើនៅពេលបច្ចុប្បន្នបាទពេលខ្លះយើងអត់ដឹងថាហេតុអ្វីបានជាយើងកំពុងតែធ្វើនៅអ្វីដែលយើងធ្វើប៉ុន្តែនៅពេលដែលយើងចាក់ដោតចូលទៅដល់អតីតកាលរបស់យើងទើបយើងដឹងថាមូលហេតុដែលយើងកំពុងតែធ្វើអ្វីដែលយើងកំពុងតែធ្វើដោយសារតែយើងបានប្រកាសយើងបានបង្ហាញនៅចេតនារមរបស់យើងកាលពីយើងនៅក្មេងមួយទៀតបើសិនជាអស់លោកស្រីគិតមិនឃើញបាទអស់លោកស្រីអាចសួរខ្លួនឯងថាតើរៀងរាល់ថ្ងៃអ្វីទៅជាក្តីសុបិនរបស់ខ្ញុំអ្វីទៅជាវត្ថុបំណងរបស់ខ្ញុំដែលខ្ញុំចង់សម្រេចឲ្យបានសម្រាប់ជីវិតរបស់ខ្ញុំនៅពេលដែលយើងចាប់ផ្ដើមកំណត់នៅក្តីសុបិននៅវត្ថុបំណងនៅក្នុងជីវិតរបស់យើងវានឹងធ្វើឲ្យយើងរស់នៅប្រកបដោយអត្តន័យប្រកបដោយកត្តាជំរុញដោយសារនៅពេលដែលយើងមានវត្ថុបំណងពេលខ្លះយើងធ្វើកិច្ចការពីមួយថ្ងៃទៅមួយថ្ងៃមិនប្រកាសថាយើងសម្រេចបាននៅវត្ថុបំណងនៅគោលដៅដែលយើងចង់បាននោះទេប៉ុន្តែអ្វីដែលសំខាន់នៅពេលដែលយើងមានវត្ថុបំណងមានគោលដៅមានក្តីសុបិនវាធ្វើឲ្យយើងមានសកម្មភាពវាធ្វើឲ្យខ្លួនយើងវាធ្វើឲ្យមនុស្សម្នាក់ម្នាក់ខ្លាចទៅជា verb ខ្លាចទៅជាកិរិយាសព្ទបាទនៅពេលដែលមនុស្សម្នាក់ម្នាក់ខ្លាចទៅជាកិរិយាសព្ទបាទកិរិយាសព្ទគឺ active បាទគាត់នឹងធ្វើសកម្មភាពនៅពេលដែលគាត់ធ្វើសកម្មភាពគាត់នឹងទទួលបានលទ្ធផលបាទលទ្ធផលអាចថាលទ្ធផលទាំងនោះអាចល្អសម្រាប់អ្នកដទៃអាចល្អសម្រាប់គាត់ប៉ុន្តែអ្វីដែលសំខាន់នៅពេលដែលគាត់ធ្វើសកម្មភាពគាត់នឹងទទួលបានលទ្ធផលបាទនោះហើយគឺជាគោលដៅសំខាន់នៃការមានក្តីសុបិនមានវត្ថុបំណងនិងមានគោលដៅមិនប្រកាសថាគ្រប់គ្នានៅពេលដែលយើងបានកំណត់គោលដៅឧទាហរណ៍ដូចជាអ្នកខ្លះគាត់កំណត់គោលដៅធំគាត់ចង់ខ្លាចទៅជា multi-millionaire គាត់ចង់ខ្លាចទៅជា billionaire ប៉ុន្តែមិនប្រកាសថាគាត់អាចដល់ដំណាក់កាលដែលគាត់ចង់បាននោះទេប៉ុន្តែអ្វីដែលសំខាន់នៅពេលដែលគាត់មានគោលដៅ
គាត់ប្រឹងប្រែងសិក្សារៀនសូត្រគាត់ប្រឹងប្រែងនៅក្នុងការអនុវត្តការងារគាត់ប្រឹងប្រែងនៅក្នុងការផ្ដល់នូវគុណតម្លៃផ្ដល់នូវអត្ថប្រយោជន៍ទៅដល់មនុស្សផ្សេងទៀតបាទនោះហើយគឺជាគំនិតសំខាន់នៅពីខាងក្រោយនៃការកំណត់គោលដៅនៃការមានក្តីសុបិននៅពេលដែលយើងមានក្តីសុបិនយើងគឺជាមនុស្សដែលពោពេញទៅដោយកម្លាំងលើកទឹកចិត្តជំរុញដើម្បីឲ្យយើងធ្វើសកម្មភាពពីមួយថ្ងៃទៅមួយថ្ងៃដែលខ្ញុំអាចចោទជាសំណួរមួយទៀតសម្រាប់អស់លោកស្រីថាតើមានអ្វីមួយដែលធ្វើឲ្យអស់លោកស្រីក្រោកឡើងពីគេងដើម្បីធ្វើសកម្មភាពដើម្បីធ្វើកិច្ចការដែលអស់លោកស្រីកំពុងតែធ្វើរៀងរាល់ថ្ងៃបាទតើមានអ្វីមួយដែលធ្វើឲ្យយើងភ្ញាក់ពីគេងតើមានអ្វីមួយដែលធ្វើយើងក្រោកពីគេងដើម្បីយើងធ្វើសកម្មភាពអ្វីមួយដើម្បីបន្តជីវិតរបស់យើងបាទបាទនោះហើយគឺជាaspiration គឺជា inspiration ដែលមនុស្សម្នាក់ម្នាក់គប្បីមានដើម្បីឲ្យយើងធ្វើកិច្ចការអ្វីមួយដែលធំដែលល្អដែលប្រសើរសម្រាប់អ្នកដទៃនិងសម្រាប់ខ្លួនឯងបាទដូច្នេះនៅក្នុងខ្សែវីដេអូនេះអ្វីដែលខ្ញុំចង់លើកទឹកចិត្តឲ្យអស់លោកស្រីធ្វើសកម្មភាព3បាទទី1គឺអស់លោកស្រីអាចគិតឡើងវិញនៅអតីតកាលរបស់លោកស្រីកាលពីនៅក្មេងតើឪពុកម្ដាយរបស់លោកស្រីបងប្អូនមិត្តភក្តិធ្លាប់បានសួរសំណួរតើយើងធំទៅយើងចង់ក្លាយជាអ្នកណាគេយើងចង់ធ្វើអ្វីយើងចង់បានអ្វីខ្លះបាទហើយទី2ថាតើបើសិនជាយើងអត់ធ្លាប់ទទួលបានសំណួរបែបហ្នឹងទេនៅពេលបច្ចុប្បន្នតើអស់លោកស្រីមានគោលដៅមានវត្ថុបំណងមានក្តីសុបិនអ្វីខ្លះដើម្បីឲ្យអស់លោកស្រីបន្តធ្វើសកម្មភាពបន្តនៅផ្ដល់នៅក្នុងការផ្ដល់នៅអត្ថប្រយោជន៍បន្តនៅការនៅក្នុងការធ្វើសកម្មភាពដើម្បីរៀបចំដើម្បីតាក់តែងនៅភាពជោគជ័យជីវិតរបស់លោកស្រីហើយទី3បាទតើអស់លោកស្រីមានកត្តាជំរុញអ្វីខ្លះដែលនាំចិត្តឲ្យអស់លោកស្រីភ្ញាក់ពីព្រលឹមឬក៏ក្រោកពីគេងដើម្បីបន្តធ្វើកិច្ចការពីមួយថ្ងៃទៅមួយថ្ងៃបាទខ្ញុំជឿជាក់ថានៅពេលដែលអស់លោកស្រីឆ្លើយសំណួរនេះរកឃើញនៅវត្ថុបំណងនៅក្តីសុបិននៅគោលដៅបាទគឺជារឿងមួយដែលសំខាន់បំផុតដោយសារគោលបំណងរបស់យើងសេចក្តីសុបិនរបស់យើងប្រៀបបានដូចឫសគល់នៃដើមឈើបាទដើមឈើអាចធំធាត់អាចល្អប្រសើរបានលុះណាតែមានឫសគល់រឹងមាំដូច្នេះបើសិនជាក្តីសុបិនរបស់យើងរឹងមាំធំបាទមានភាពច្បាស់លាស់បាទយើងគឺជាមនុស្សដែលពោពេញទៅដោយគុណភាពពោពេញទៅដោយសេចក្តីប្រឹងប្រែងព្យាយាមដើម្បីយើងធ្វើការផ្ដល់អត្ថប្រយោជន៍ទៅឲ្យមនុស្សជាតិដល់មនុស្សជាតិផ្សេងៗទៀតដោយសារគោលដៅនៃការបង្កើតឲ្យមានជីវិតមនុស្សបាទពិភពលោកផ្ដល់ជីវិតរបស់ជីវិតមនុស្សមកគឺដើម្បីយើងបំរើអ្នកដទៃបាទពិភពលោកផ្ដល់កំណើតឲ្យយើងមកគឺដើម្បីឲ្យយើងធ្វើអ្វីមួយដើម្បីមានអត្ថប្រយោជន៍ទៅដល់ជីវិតមនុស្សផ្សេងទៀតដែលបោះទៅដល់អ្នកចំនួនក្រោយដោយសារយើងគឺជាមរតករបស់ពិភពលោកដែលយើងចាំបាច់ត្រូវតែធ្វើអ្វីម្យ៉ាងដើម្បីបន្តទៅដល់អ្នកចំនួនក្រោយឲ្យគាត់ទទួលបានអត្ថប្រយោជន៍ទទួលបាននៅទទួលបាននៅអ្វីមួយដែលយើងបានរៀបចំទុកសម្រាប់ពួកគាត់បាទអរគុណច្រើនបាទបងវាសនាបាទអត់ដែលបានជួបបងបាទបញ្ញាអរគុណច្រើនបាទសុវត្ថីបាទអរគុណច្រើនបានចូលរួមបាទឃើញអូនិតបាទអរគុណច្រើនអញ្ចឹងពីមួយពេលទៅមួយពេលខ្ញុំនឹងរៀបចំធ្វើជាវីដេអូ coaching minutes ដែលមានធរៈវេលាខ្លីៗប្រហែលជា10នាទីឬក៏តិចជាងនេះឬក៏អាចថា15នាទីដែលខ្ញុំនឹងចោទជាសំណួរដើម្បីអស់លោកស្រីពិចារណាគិតដោយសារភាពរីចម្រើនរបស់មនុស្សយើងបាទអ្វីដែលសំខាន់បំផុតនោះគឺការគិតបាទនៅពេលដែលយើងប្រើប្រាស់នៅការគិតរបស់យើងបានល្អប្រសើរយើងនឹងទទួលបាននៅគេហៅថា resourcefulness បាទភាពពោពេញទៅដោយធនធានការគិតរបស់យើងគំនិតរបស់យើងគឺជាធនធានមួយដ៏សំខាន់នៅពេលដែលយើងចាប់ផ្ដើមប្រើប្រាស់ការគិតរបស់យើងដែលគេហៅថា thinking tool បាទ thinking tool នៅពេលនេះគឺខួរក្បាលរបស់យើងនៅពេលដែលយើងប្រើការគិតរបស់យើងឲ្យបានកាន់តែច្រើនជីវិតរបស់យើងមានការផ្លាស់ប្ដូរនៅពេលដែលខ្ញុំបានចូលនៅក្នុងកម្មវិធី Business Coaching Personal Development Coaching ជាច្រើនបាទ coach របស់ខ្ញុំតែងតែនិយាយថាមនុស្សភាគច្រើនអត់សូវបានគិតបាទហើយខ្ញុំតែងតែ
មានអារម្មណ៍ហាក់ដូចជាមិនស្របជាមួយអ្វីដែលគាត់និយាយគាត់និយាយថាមនុស្សភាគច្រើនអត់គិតបាទចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមចូលជាមួយនឹងកម្មវិធីគាត់បានច្រើនបាទខ្ញុំដឹងថាអូតាមពិតមនុស្សភាគច្រើនពិតជាអត់ស្ូវបានគិតមែនខ្ញុំក៏អត់ស្ូវបានគិតបាទអញ្ចឹងនៅពេលដែលយើងនៅពេលដែលយើងមានសំណួរបាទយើង Google យើងសួរអ្នកដតីអញ្ចឹងយើងអត់បានសួរសំណួរផ្សេងផ្សេងដើម្បីយើងគិតឲ្យបានល្អនៅក្នុងការទទួលបាននូវចម្លើយចេញពីខ្លួនឯងអញ្ចឹងយើងមានលក្ខណៈគេហៅថាឯករាជ្យមានលក្ខណៈគេហៅថាពោពេញទៅដោយធនធាននៅក្នុងខ្លួនយើងពោពេញទៅដោយចំណេះដឹងពោពេញទៅដោយសមត្ថភាពនៅក្នុងការស្វែងរកនៅដំណោះស្រាយស្វែងរកនៅចំណេះដឹងដែលមាននៅក្នុងខ្លួនប្រាណរបស់យើងមាននៅក្នុងចិត្តគំនិតរបស់យើងបាទអរគុណច្រើនវ៉ាស៊ីសបាទឈ្មោះល្អបាទបងសុគន្ធីបាទអរគុណច្រើនបាទអញ្ចឹងដោយសារតែពេលវេលារបស់ខ្ញុំក៏ខ្លីដែរដោយសារថ្ងៃនេះខ្ញុំកំពុងតែធ្វើការសិក្សាស្រាវជ្រាវដោយសារខ្ញុំត្រូវសរសេរសៀវភៅ chapter មួយរបស់សៀវភៅ Journey to Success សម្រាប់ Napoleon Hill Foundation ដោយសារខ្ញុំត្រូវសរសេរតកតងជាមួយនឹងបទពិសោធន៍នៅក្នុងការប្រើប្រាស់ The Law of Success របស់ Napoleon Hill ដើម្បីយើងរៀបចំធ្វើជា Amazon bestseller book មួយដោយសារពួកគាត់បានសរសេរ3ក្បាលហើយទទួលបានចំណាត់ថ្នាក់Amazon bestseller ទាំងអស់បាទអញ្ចឹងជឿជាក់ថាសៀវភៅទី5នេះយើងនឹងទទួលបានចំណាត់ថ្នាក់ Amazon bestseller ម្ដងទៀតដោយសារយើងមានការចូលរួមពីអ្នកនិពន្ធផ្សេងៗទៀតដើម្បីចូលរួមជួយសរសេរសៀវភៅនឹងហើយក្រុមការងាររបស់យើងក្រុមអ្នកនិពន្ធរបស់យើងបានស្នើសុំអញ្ជើញលោក Dr. Ivan Meissner ដែលគាត់គឺជា founder របស់BNI ឲ្យគាត់សរសេរនៅក្នុងគេហៅថា forward message បាទអារម្មណ៍កថាអញ្ចឹងខ្ញុំជឿជាក់ថានៅក្នុងពេលដែលយើង launch សៀវភៅនេះទៅសៀវភៅរបស់យើងនឹងមានភាពល្បីល្បាញនៅក្នុងប្រព័ន្ធរបស់ Amazon បាទបញ្ញាល្ងាចនេះខ្ញុំមានកម្មវិធីធ្វើ hang out party ជាមួយនឹងក្រុម BNI ដោយសារខ្ញុំទើបតែផុតអាណត្តិ leadership team នៅក្នុង BNI អញ្ចឹងខ្ញុំនឹងចូលរួមក្នុងកម្មវិធីជប់លៀងរបស់ BNI បាទសូមអធិស្ឋានអញ្ចឹងបញ្ញាអាចជួបបងរតនាហើយនឹងបងសីមុំអញ្ចឹងអាចពិភាក្សាកិច្ចការនឹងជាមួយគាត់បាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយសម្រាប់អស់លោកសីដែលទើបតែបានចូលរួមនៅក្នុងកម្មវិធីនេះអស់លោកសីអាចមើលឡើងវិញនៅខ្សែវីដេអូនេះនៅពេលដែលខ្សែវីដេអូនេះត្រូវបាន record ហើយ live ដោយសារខ្ញុំបានដាក់ជូននៅសំណួរអបីសំណួរដែលសំខាន់ខ្ញុំជឿជាក់ថាគឺជា life changing questions បាទបើសិនជាអស់លោកស្រីមានលទ្ធភាពនៅក្នុងការឆ្លើយសំណួរនេះនឹងធ្វើឲ្យជីវិតរបស់យើងមានការផ្លាស់ប្ដូរហើយសំណួរនេះគឺយើងត្រូវទៅសួរម្ដងហើយម្ដងទៀតម្ដងទៀតយើងត្រូវទៅសួរខ្លួនឯងម្ដងហើយម្ដងទៀតនៅសំណួរដែលខ្ញុំបានសួរពីខាងដើមបាទហើយដើម្បីឲ្យខ្សែវីដេអូនេះបានទៅដល់ដៃបងប្អូនមិត្តភ័ក្តិរបស់យើងដែលគាត់មិនទាន់បានចូលរួមនៅក្នុងការទស្សនាបាទអស់លោកស្រីអាចសូមជួយបាទធ្វើនៅអំពើល្អដតូចមួយតាមរយៈការ click share បាទបាទខ្ញុំគិតថាអត់ប្រាកដទេបាទ click share គឺជាកិច្ចការដែលងាយស្រួលបំផុតបាទនៅពេលដែលអស់លោកស្រី click share បងប្អូនជំនុំជារបស់យើងដែលគាត់មិនបានមើលនៅក្នុងកម្មវិធី live អាចមើលឡើងវិញនៅពេលដែលកម្មវិធីខ្សែវីដេអូនេះត្រូវបាន record ហើយនឹង upload ចូលក្នុង Facebook បាទនៅពេលនេះខ្ញុំបាទសូមអរគុណច្រើនសូមជូនពរឲ្យអស់លោកស្រីបងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនបាទហើយយើងជួបគ្នានៅពេលក្រោយបាទអរគុណច្រើនសូមជម្រាបលា